ម៉ែសំលុយហាហើយយកប្រមាណយក10000ស្អីគេយក10000យកតែច្រើនម្ល៉េះយកតរៀនគួរអាណៃសំតសិនណៃអឺហើយអូនកានមិនក៏យុំម្ល៉េះខ្ញុំព្រឺយកលុយ10000ហ្នឹងតរៀនគួរទេជួយសកសាវិញអត់ជាបងសង្ហាអូនមកអីមិនក៏ក្រមកម្លេះបងចាំយូរហើយណាអូនរវល់តែផ្លាស់ការហ្នឹងណាខ្លាំងនេះកាបងសំថាប់មួយមកណាបងសង្ហានេះនៅកណ្ដាលវាលអូនខ្មាស់គេណាបាទអញ្ចឹងពួកយើងទៅលេងផ្ទះពូសំមិញណាណាពូសំមិញណាពូសំមិញណាណាអូអូយតាតដល់ដឹងណានេះខ្មែរស្មាឡូវគេតាពីដើរលេងផឹកស៊ីផោម៉ូតូមិនដែរចូលរៀនទេមានហើយនេះតែកូនខ្ញុំវិញល្អណាស់មិនចេះដើរលេងយកវិថាចូលរៀនវិញពេញពេញម៉ោងនេះនេះឯងមើលមកនិយាយមិនទាន់ខត់ពីមាត់ផងកូនអ្នកលយមានមនុស្សប្រុសមកដប់ដល់ផ្ទះអុយអ្នកអ្នកជួយអ្នកជួយជួយអ្នកជួយជួយជួយអ្នកអូអើអើអូអូយបែកក្បាលខ្ញុំហើយមកពីអ្នកនេះហៅខ្ញុំមើលដឹងហើយថាខ្ញុំនេះមកជួយចិត្តចិត្តដឹងឬគេទេអីណាអ្នកទៅបាត់នៅទៅបាត់ហើយអ្នកណៃណៃអ្នកសង្ស័យពីអ្នកហ្នឹងឌុបគ្នាចុះកញ្ចក់មកមែនហើយអ្នកស្រុំស្រួមានកូននៅក្នុងវ័យសិក្សាហើយក៏មិនដឹងមិនមកមិនមកមិនមកខ្ញុំគឺតូនឯងអត់ចូលរៀនទេគេមករៀនទៅដើរលេងណែអាកូនអាកូនឯងមានផតតាំងអត់បានថាកូនមីងគេមករៀនទៅដើរលេងហ៎តែខ្ញុំឃើញកូនញ៉ៃកំពុងសញ្ញាគ្នាជាមួយអាសង្ហាណាណែតែតាមប៉ាត់ទៅកូនមីងអាសង្ហាពីបងប្អូនជំនួយមួយនឹងគ្នាតើបងប្អូនជំនួយមួយបងប្អូនជំនួយមួយមិនក៏ស្និទ្ធស្នាលនឹងគ្នាម្លេះមីងខ្ញុំឃើញអោបថើបគ្នាទៀតផងបងប្អូនវាឯងខ្លាំងគ្នាអញ្ចឹងឯងតែមិនក៏ស្និទ្ធស្នាលម្លេះមីងតែអាកូនឈប់និយាយពីលើពីកូនមីងទៀតបងប្អូនគឺបងប្អូនឆាប់ទៅផ្ទះឯងទៅមិនមិនចេញទេអញ្ចឹងមកថានឹងលោឆាប់ទៅអូអូយ៉ាប់ណាស់មិញមកអាខំមានបំណងល្អមកប្រាប់ហើយបែរជាទទួលបានទោសទៅវិញជាមួយណាតែឃើញលើក្រៅលេងមកប្រាប់ហ្មងអេអីហើយជីលឿនម្លងម្លងតិចងាប់អូយអូយអូយអឺណោខាងងាប់ងាប់មែនហ៊ីកូនណាគេវិញមុខដឹកប្រហែលប្រហែលកូនមិញម៉ៅតើងាប់ងាប់តើអាចគ្មានទៅជួយទេវិញមិញម៉ៅខ្ញុំស្បត់នឹងខ្លួនឯងឯងខ្ញុំថាមិនប្រាប់គឺមិនប្រាប់ហើយបើខ្ញុំប្រាប់ម៉ែថាឌូមិនតម៉ែប្រកាសជិះជីមិនខានអូនេះឃើញវិធីមួយហើយលោកប៉ូលីសលោកប៉ូលីសឡាយនឹងលោកប៉ូលីសអីណាចៅចៅហើយជីវិតរត់បាត់ហើយចៅរត់បាត់ហើយហើយចុះក្មួយមានខូចខាតឬក្បាត់បងរបស់អីអត់អត់ផងព្រោះខ្ញុំរត់រួចបានអញ្ចឹងពូជួយអស់ម៉ូតូឡើងទៅលើចាមកឈប់រួចមក
អ្នកនេះខ្ញុំលើមកថាកូនអ្នកម៉ៅត្រូវចោលប្លន់អ្នកឯងវាដឹងអត់អូយចោលប្លន់ស្អីមិញណែមិញណារឿងហ្នឹងគឺវាបាត់នេះតាមពិតទៅកូនមិញម៉ៅហ្នឹងគ្មានទៅចោលប្លន់ស្អីនោះទេគឺជិះម៉ូតូដួលខ្លួនឯងហ្នឹងណាតែប្រហែលជាខ្លាចមិញម៉ៅនេះស្ដែកឲ្យហើយទៅបានជាមិនហ៊ានប្រាប់មិញម៉ៅមិនមានឯក្មួយបាត់មិញខ្ញុំនេះបានឃើញផ្ទាល់ភ្នែកខ្ញុំតែគូណាជិះម៉ូតូវានឹងបុកខ្ញុំទៀតផងមានរឿងអញ្ចឹងមានឯក្មួយបាទអូយមិននឹកស្មានថាកូនអ្នកម៉ៅធ្វើអញ្ចឹងសោះចេះខ្មាស់គេទេអីយ៉ាហ៊ានមកបកកូនយើងផងអីថ្ងៃមុនមិនរៀងទេអីនេះទាំងអស់គ្នាកំពុងតែនិយាយអីពីកូនខ្ញុំណាអូយមីងខ្ញុំគ្រាន់តែនិយាយការប៉ុណ្ណាមែនហើយអ្នកអ្នកគួរតែស្ដាប់ហេតុផលគេហើយទៅសួរកូនអ្នកឲ្យច្បាស់សិនទៅបានខ្ញុំទៅសួរក៏បានតែប្រយ័ត្នទៅអត់ដូចអ្នកទាំងអស់គ្នានិយាយយ៉ាប់អ្នកម៉ៅណាបើតែស្ដាប់ហេតុផលគេនិយាយសោះកូនកាកូនកាចាំមែនតែមើលម៉ែមានរឿងចង់និយាយរឿងអីម៉ែអើបើមិនកាត់ចង់មកផងនិយាយគ្នាមិនឯងមានដូចពីគេនិយាយអត់និយាយម៉ែឯងធ្វើអីឯងនៅខ្លួនឯងឯងបើមែនវាយ៉ាងម៉េចម៉ែអើយមីកូនឈាមថោកអញខំដើរអួតគេដល់មកភូមិថាកូនឯងនេះមានល្អតាមពិតវាថោកអញ្ចឹងសោះបើម៉ែឯងនៅខ្ញុំថោកហើយម៉ែខំដើរអួតគេធ្វើអីអើយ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 